សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មានទី1នោះគឺមានចំណងជើងថាហ៊ូសចិត្តបងប្រុសម្នាក់រិះគន់ជប៉ុនធ្វើ Spin ជ្រោយចង្វាទី1ខុសពី Spin ដតៃទៀតដោយសង់ទីខ្ពស់សម្រាប់ម៉ូតូអាចបណ្ដាលឲ្យដួលរបួសនិងស្លាប់ជាដើមភ្នំពេញដោយដែលបងប្អូនប្រិយមិត្តបានជ្រាបមកហើយថានៅក្នុងពេលថ្មីថ្មីនេះនៅលើស្ពានជ្រោយចង្វាទី1ដែលបានសាងសង់អស់រយៈពេលជាយូរណាស់មកហើយនោះក៏បានបើកឲ្យដំណើរការវិញហើយកាលពីថ្ងៃទី3ខែមេសាសម្រាប់បងប្អូនងាយស្រួលធ្វើដំណើរជាពិសេសជិតដល់រដូវកាលចូលឆ្នាំប្រពៃណីខ្មែរដែលមានបងប្អូនជាច្រើនអ្នកគាត់ធ្វើដំណើរទៅលេងស្រុកកំណើតទៅតាមបណ្ដាខេត្តជាច្រើនទៀតផងដែរក្នុងនោះដែរស្រាប់តែមានបងប្រុសម្នាក់បង្ហោះសារនិយាយពីស្ពានទាំង10នៅក្នុងប្រទេសកម្ពុជាយើងហេតុអ្វីខុសគេតែស្ពានជ្រោយចង្វាទី1បាទសូមស្ដាប់ការរៀបរាប់របស់គាត់ដូចតទៅបាទតែគាត់បាននិយាយថាស្ពានទាំង10នេះគឺมันមានការសាងសង់ខ្ពស់សម្រាប់ឲ្យអ្នកជិះម៉ូតូឆ្លេឆ្លងលេនដួលទេបាទគេសង់ទីខ្ពស់សម្រាប់តែអ្នកដើរខុសពីស្ពានជ្រោយចង្វារបស់ប្រទេសជប៉ុនគឺតើស្ពានទាំង10នោះគឺសុទ្ធតែខុសឬបើស្ពានជ្រោយចង្វាមុនគេធ្វើនេះធ្វើត្រូវជាគំរូល្អសម្រាប់សុវត្ថិភាពហេតុអ្វីគេមិនធ្វើស្ពានទាំង10ក្រោមការក្រោយមកទៀតតាមវាទៅទាំងជប៉ុនទាំងចិនសុទ្ធតែធ្វើខុសពីស្ពានចាស់ជាងគេនេះទាំងអស់គឺมันមានការធ្វើដាក់តន្តកម្មទៅដល់អ្នករត់រមោចឆ្លងលេនឲ្យប្រឈមទៅនឹងការដួលរងរបួសឬក៏អាចស្លាប់នោះទេក្រោយពីបង្ហោះសារនេះរួចមកក៏មានមតិខ្លះរិះគន់នៅសម្ដីរបស់លោកថាមិនតំណងជប៉ុនគេធ្វើមកសម្រាប់កែប្រែមនុស្សឲ្យមានខួរក្បាលដូចលោកឲ្យស្គាល់កន្លងហើយដួលម្ដងឲ្យចងចាំទៅថ្ងៃក្រោយបើជីះឲ្យត្រូវកន្លងវាគ្មានគ្រោះថ្នាក់ទេតែវាគ្រោះថ្នាក់សម្រាប់តែអ្នកជីះជ្រលិចជ្រកើតបាទគឺអញ្ចឹងសូមឲ្យគេកែប្រែស្ពាននេះអីកុំសូមឲ្យគេបាទគឺកុំសូមឲ្យគេកែប្រែស្ពាននេះអីគួរតែកែប្រែខួរក្បាលខ្លួនឯងរបស់លោកល្អជាងចំណែកឯមតិខ្លះទៀតក៏យល់ស្របតែមានមតិតិចមែនតែនចុះអ្នកទាំងអស់គ្នាវិញតើគិតដូចបងប្រុសដែរទេចំពោះករណីស្ពានជ្រោយចង្វាទី1នេះដែលទៅតែជួសជុលហើយនឹងបើកឲ្យដំណើរការ2-3ថ្ងៃមុននេះទេបាទគឺដោយមានម៉ូតូជាច្រើនបានដួលបន្តបន្ទាប់គ្នាធ្វើឲ្យស្ពាននេះខ្លាចទៅជាប្រធានបទថ្មីមួយសម្រាប់មិត្តប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាធ្វើការវែកញែកនិងផ្ដល់ជាមតិរៀងៗខ្លួនផងដែរបាទប៉ុន្តែបើសិនជាយើងជិះនៅតាមកន្លងផ្លូវម៉ូតូផ្លូវដើរនិងផ្លូវឡានយើងជិះឲ្យត្រូវច្បាប់នឹងកន្លងដែលគេធ្វើឲ្យនោះ
គឺច្បាស់ណាស់គឺយើងមិនមានគ្រោះថ្នាក់ចរាចរណ៍ឬក៏ដួលអីទេកុំឲ្យតែយើងជីកជីកអ្នកឃើញចង់ឡើងឡើងអ្នកឃើញចង់ចោះចោះនោះគឺប្រកាសជីដួលព្រោះអីស្ពានជើចង្វាក់ទី1នេះគឺធ្វើកន្លែងម៉ូតូនោះគឺខ្ពស់ជាងកន្លែងឡាននោះរៀងគូសមគឺមិនអាចងាយស្រួលនឹងឡើងម៉ូតូនោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2នោះគឺមានចំណងជើងថាក្រោយពីមានការសែយ៉ាងច្រើនពីបងប្អូនពេលនេះម្ចាស់ដែលបានបាត់កាបូបកាលពីម្សិលមិញគឺគាត់បានមកយកវិញហើយដោយគាត់ប្រាប់ថាលុយនេះគឺពិតជាសំខាន់ខ្លាំងណាស់ដោយគាត់សម្រាប់យកទៅចុចចុចចុចបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាកាលពីម្សិលមិញនេះផងដែរមានរឿងរ៉ាវមួយបានកើតឡើងស្ថិតនៅលើផ្លូវយូរីពីអូសោមឆ្ពោះទៅខេត្តកោះកុងដែលក្រុមល្បាតចម្រុះបរិស្ថានសម្ព័ន្ធមិត្តសត្វព្រៃស្នាក់នៅល្បាតកោះប៉ោក៏បានប្រទះឃើញកាបូបលុយដែលនៅក្នុងនោះមានទឹកប្រាក់ចំនួន50ម៉ឺនរៀលរួមទាំងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរឈ្មោះហាន់ហាក់ក្រោយពីបានបងប្អូនប្រជាពលរដ្ឋបាននាំគ្នាជួយចែករំលែកព័ត៌មានមួយនេះវាពេញបណ្ដាញសង្គម Facebook រួចមកនៅពេលនេះម្ចាស់កាបូបលុយដែលបានបាត់នេះក៏បានមកទទួលយកវិញហើយដែលលុយទាំងអស់នេះគឺមានចំនួន50ម៉ឺនរៀលនេះគឺខ្លួនយកទៅជូនទៅដល់អ្នកមានគុណនៅឯស្រុកកំណើតឯណោះទន្ទឹមនឹងនេះផងដែរករណីភេកដែលមានឈ្មោះថា Wildlife Island Cambodia ក៏បានប្រាប់ឲ្យដឹងថាសូមថ្លែងអំណរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានចែករំលែកព័ត៌មានបន្ទាប់ពីការផ្សព្វផ្សាយជូនដំណឹងនៅតាមបណ្ដាញសង្គមថ្ងៃនេះយុវជនហាន់ហាក់ក៏បានទំនាក់ទំនងមកក្រុមការងារហើយក៏បានទទួលកាបូបលុយនិងអត្តសញ្ញាណប័ណ្ណរបស់គាត់វិញផងដែរហាក់ប្រាប់ថាលុយទាំងនេះគឺសម្រាប់យកទៅជូនម្ដាយនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះប៉ុន្តែបានជ្រុះបាត់តាមផ្លូវសំណាងល្អដែលក្រុមល្បាតចម្រោះបរិស្ថានសម្ព័ន្ធនិមិត្តសត្វព្រៃរើសបាននិងប្រគល់ជូនគាត់វិញបាទនេះគឺជាកាយវិការដ៏ល្អមួយនៅពេលដែលយើងរើសបានកាបូបលុយបាទគឺគាត់បានប្រកាសហើយមានការសែតតគ្នាដោយប្រិយមិត្តនិងមិត្តជំរួនជាតិនៅក្នុងប្រទេសកម្ពុជាយើងទាំងអស់គ្នាបាទគឺបានសែទៅដល់គាត់គឺបានពេលនេះគាត់បានយកលុយនេះវិញហើយមកយកកាបូបនេះក៏សូមថ្លែងអំណរគុណទៅដល់មិត្តយុវវ័យនិងអ្នកលេងបណ្ដាញសង្គម Facebook ទាំងអស់គ្នាដែលបានជួយសែតគ្នាបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2នេះត្រឹមប៉ុណ្ណេះក៏សូមបង្វាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងបាទព័ត៌មានទី3នោះគឺមានចំណងជើងថាខ្លាំងបាទអ្នកសៀមរាបឆ្នាំនេះត្រៀមពីងដាក់ទឹកជាច្រើនទុកសម្រាប់ទទួលភ្ញៀវជាតិនិងអន្តរជាតិនៅក្នុងថ្ងៃបុណ្យចូលឆ្នាំបាទគឺត្រៀមពីងទៅតាមដងផ្លូវជាច្រើនតែម្ដងបាទគឺមនុស្សកក់កុញទៀតហើយនៅខេត្តសៀមរាបនៅឆ្នាំនេះបាទសម្រាប់ភ្នាក់ភ្ញៀវទេសចរជាតិទាំងអន្តរជាតិដែលបានទៅលេងនៅក្នុងទឹកដីខេត្តសៀមរាប
នៅក្នុងឱកាសថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះច្បាស់ជាមានការភ្ញាក់ផ្អើលខ្លាំងដោយសារតែអ្នករៀបចំកម្មវិធីសង្ក្រាន្តឆ្នាំនេះបានផ្លាស់ប្ដូរបរិយាកាសមួយយ៉ាងប្លែកភ្នែកដោយបានយកពាងដាក់ពង្រាយតាមសួនច្បារនិងតាមដងផ្លូវធ្វើដំណើរជាច្រើនដើម្បីងាយស្រួលនៅក្នុងការលេងកំសាន្តទឹកដែលឡែកនៅក្នុងករណី Facebook ដែលមានឈ្មោះថា Mr. Bin Love ខ្មែរ1ក៏បានធ្វើការលើកឡើងនៅលើបណ្ដាញសង្គម Facebook ថាសៀមរាបឆ្នាំនេះមិនបាញ់ទឹកទេគឺ free ទាំងពីងតែម្ដងបន្ទាប់ពីឃើញដូច្នេះហើយក៏បានធ្វើឲ្យអ្នកដែលមានដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook ធ្វើការចែករំលែកគ្នាយ៉ាងច្រើននៅរូបភាពប៉ុន្មានសន្លឹកនេះបាទនេះគឺរូបភាពដែលតកតងទៅនឹងពីងទឹកជាច្រើនគឺនៅតាមដងផ្លូវនៅក្នុងខេត្តសៀមរាបនិងតាមសួនច្បារបាទគឺដើម្បីទទួលភ្ញៀវជាតិនិងអន្តរជាតិដើម្បីលេងកំសាន្តទឹកទាំងអស់គ្នានៅក្នុងឱកាសសង្ក្រាន្តនៅខេត្តសៀមរាបក្នុងពេលឆាប់ៗនេះផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្ណេះសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសមកដល់ខ្ញុំបាទផងដែរពេលនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។